ស្រាយចង់ការជួតក្បាលចុះស្ទូងងូតទឹកជួតបាត់ទៅដប់លើខ្លួនចង់ធ្វើជាឈុងលេងចូលឆ្នាំខ្មែរកូនយំចង់ធ្វើអង្រឹងក្តៅហុកបក់វងអាចជាម្លេះទេមេឃាក្តៅខ្លាំងចាំងព្រះសូរ្យេក៏មកស្ម័គ្រខែប្រើលៀបបាំងប្រានក្រមាសម្បត្តិខែមរោលើកទួយកិត្តិយសចាប្របៃស្នាដៃតំបានកៃខ្មៅល្បាញ់ល្បៃរយលីតអត្តន័យប្រយោជន៍ឈូស្មានចានទៀតទូលៀតឬបត់ចងឆ្នក់វិចខ្ចប់សំពីស្ពីបានវិចបាយចំណៃជប់ជាលំអានប្រជាមិនខានតែយកជប់កាយអាចលៀតអាចក្រាធ្វើជាកំរើរំបត់ដាក់កដាកល់ក្បាលជួសខ្នើយបត់ជារង្វេលត្រកទូលឲ្យស្បៃមិនតែប៉ុណ្ណោះឡើយអាចធ្វើស្ទាយតែខ្លួនបានទៀតណាយើងយកមកធ្វើស្ទាយតោះយើងយកមកធ្វើស្ទាយតែកាយបង្ហាញអត្តសញ្ញាណជាតិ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 I'm not your man.
សាមគ្គីចូលក្នុងបញ្ជីកំណត់ត្រាពិភពលោកជ័យយោក្រុមខ្មែរយើងក្រុមខ្មែរយើងក្រុមសាមគ្គីជ័យយោក្រុមខ្មែរយើងក្រុមសាមគ្គីក្រុមមកប៉ុនណៃជ័យយោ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 ក្រុមលុកសន្តិភាពសាមគ្គីឯកភាពជាតិខ្មែរផ្គុំផ្កើងរុងរឿង